បាទបងប្អូនអើយហនុមានលេងមកក្បាច់នេះគុណខ្មែរល្បីទូទាំងពិភពលោកហើយបងប្អូនហនុមានបានស្នើឲ្យកីឡាករស្ដេចប្រដាល់ហ្វីលីពីនម៉ានីប៉ាគីអៅពាក់អាវពាក់ថាគុណខ្មែរហនុមានគុណខ្មែរដើម្បីផ្សព្វផ្សាយគុណខ្មែរទៅឆាអន្តរជាតិម្ដងនេះបើមិនល្បីទៅចម្លែកគុណខ្មែរយើងនេះបងប្អូនមើលចុះនៅអាវរបស់ម៉ានីប៉ាគីអៅបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាគុណខ្មែរហនុមានគុណខ្មែរបាទនេះហើយបងប្អូនមិនសរសើរមិនបានសម្រាប់ទឹកចិត្តរបស់ស្ដេចប្រដាល់ម៉ានីប៉ាគីអៅមើលចុះបងប្អូនអ្នកកាសែតមកជុំវិញពិភពលោកបងប្អូនមើលចាស់លឹងណែនសុទ្ធតែអ្នកកាសែតទាំងអស់ដើម្បីផ្សព្វផ្សាយពីការប្រកួតរបស់ម៉ានីប៉ាគីអៅថ្ងៃទី28ខែកក្កដាឆ្នាំ2024នេះគឺថ្ងៃស្អែកនេះតែម្ដងបងប្អូនកុំភ្លេចតាមដានទស្សនាទាំងអស់គ្នាបងប្អូនណាចាប់ពីម៉ោង12ថ្ងៃត្រង់តទៅហ្នឹងហើយបងប្អូនចាំទស្សនាទាំងអស់គ្នាខ្ញុំក៏ចាំដែរអត់ធ្វើអីទេបងប្អូនចាំមើលហ្មងដោយផ្សាយបន្តផ្ទាល់ពីទូរទស្សន៍ហង្សមាសហ្នឹងបងប្អូនហ្នឹងអរគុណច្រើនបងប្អូន